គេណាមានគេណាមានគេណាមានអូយកៅអៅស្អាតបានណាណាអូយមកតតដូចមនុស្សឈួតចឹងគេណាមានគេណាមានអត់មកក៏អ្នកមានចឹងណាយូរនេះទីធ្វើកូនទៅមកទៅបាត់វាទៀតអឺអូនភូមិនេះគេហៅភូមិអីគេអូនភូមិត្រាច់កោះបងអូត្រាច់កោះនេះអូនយក200ចាយជុំអូយបងបងខ្ញុំនៅស្វាយរៀងខ្ញុំនៅស្វាយរៀងអូនអូនខ្ញុំនៅស្វាយរៀងអូស្វាយរៀងអត់ត្រូវធៀបមួយអញជុំអញទៅរកថ្ងៃហើយសួររកអីទៀតត្រាច់កោះអឺគឺស្វាយរៀងសម្រាប់ត្រាច់កោះអំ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 អឺនេះគឺអូខេនេះគឺអូខេមក2ប្រអូនេះគឺគឺប្រអូនេះគឺជួយឡើងខឹងកជាទេគេអូចុះទេគេអូអូគេនិយាយច្រើនណាស់បងប្រែខ្លីៗអញនិយាយវិញងំអីស្មីទីមកស្មីទីនេះអត់ប្រាយនិយាយដឹកគាត់ស្មីទីទៅនឹងតែត្រឡប់ចឹងជីបឋមបាទអើយចេញមកនឹងជាបឋមគេនិយាយមកកណោបងបាក់រ៉ៃតិចភាសាគេចឹងអូនអូនឯងមិនធ្វើមិនចាលើកលើកឯងខ្លៃណាស់បងណែគេខំនិយាយឡើងបៃពុះមួនអីខ្លៃឯងនឹងខ្លៃឯងនឹងខ្លៃអឺខ្លៃអឺអីគេនោះអូនឹងធ្វើម៉េចទេមកអ៊ំនេះនិយាយពីនិយាយពីអត់ស្ទីនិយាយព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 ីក្នុងស្រុកនេះខាងណាដូចស្វាយឯងមិនអីអំចោលមកនេះខ្ញុំដាច់ខ្សែហើយនិយាយច្រើនបែរស្រាប់បានអាចុងចុងទេអាចស្គាល់ហ៎ចឹងចឹងបែរមិនដឹងឯងក៏ធ្វើភ្លើមើលឥឡូវចេះបងស្រាប់អស់សិនចាំខ្ញុំបកស្រាយមើលអូខេយើអានឹងចឹងយូអឺប្រកិសមីខ្លែកស្ជាទូជីងជីណូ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 អីនេះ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  This is a មនុស្សនេះនេះនេះអូខេចង់ស៊ីមនុស្សហ៎អត់ភាសាគេភាសាគេគាត់ត្រូវការគាត់អ្នកជំនាញឯកទេសនាំពលករទៅធ្វើការនៅប្រទេសគេដែលបានប្រាក់ចំណូលច្រើនអូបងខ្ញុំសុំស៊ូមួយគាត់និយាយភាសាខាងណាបងទៅធ្វើភឿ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 បងណាឡើយបងទាយមើលភាសាអីមិញហ្នឹងភាសាអីគេណោះគួយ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 200ដុល្លារបាទអូភាសាគួយ200ដុល្លារបងពូខ្ញុំខ្ញុំថារុស្ស៊ីរុស្ស៊ី10រៀលវិញសងអូមានលុយទេអូយគេទៅស្ដាប់បាទអឺចេះចេះណានេះអាកញ្ញាយោយោដឹងអានឹងសាគួយយោយោយោអត់យោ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 គាត់ថាយោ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 អត់យោយោអេក៏ចេះមែនអឺអត់ចាស់ហើយហួយតលែខ្ញុំអឺសុំលើកាយងារជាបឋមពីមានពីចំណុចទី1ខាងផ្នែកបរោះយេសគឺបងប្អូនដែលធ្វើការនៅប្រទេសគេគឺយើងបានប្រាក់ចំណូលច្រើនចាប់ពី1500ដុល្លារឡើងអូយប្រាក់ចំណូលច្រើនណាស់នេះយល់យល់ច្រើនណែក្មួយអាចុះបើឯងនិយាយឲ្យអញបានអីនិយាយអូអូភ្លើគេនៅប្រទេសអូខេអូខេអូខេនេះនេះនេះគាត់ជំនាញមើលភ្នែកឆ្កែនេះនេះចំណាគេឆ្កែអូយោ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 និយាយមកច្បាស់ចាយោអឺបងប្រុសទៅខ្ញុំនិយាយខ្លឹមសារចាប់បងប្អូនសិនការងារយើងគឺតកតងជាមួយនឹងបងប្អូនអ្នកក្មេងៗនេះបងប្អូនប្រុសបងប្អូនការងារគឺបានប្រាក់ចំណូលចាប់1500ដុល្លារឡើងមិនបាច់ដាក់ប្លង់ដីមិនបាច់ស្បត់មិនបាច់ស្បែកកញ្ញាមិនបាច់ទេគឺទៅតាមរយៈគាត់ធានាទាំងអស់យេសចំណែកបងប្អូនស្រីបងមានរស់សម្រស់ស្អាតបានចេះមិនបាច់ធ្វើការទេបងប្អូនយកប្រៃប្រទេសគេសុទ្ធតអ្នកមានអ្នកមានសទ្ធិសទ្ធិអូយសុទ្ធអ្នកមានសទ្ធិទៀត
ណែអូនប្រទេសគេគាត់ប្រគុណកមាសហ្នឹងប្រាប់ចាប្រគុណមាសមួយប្រគុណមាសទៀតអូខ្ញុំចង់ទៅអូនខ្ញុំចង់ទៅយកយកមីងទៅមួយអូនសុំចូលទៅមួយអូនមីងឯងយកទៅធ្វើម៉េចស៊ីករ៉េបស៊ីជីវិតរីកសុខភាពជីវិតរបស់យើងរបស់ណាវ៉ាយីបាទទៅដែរហេកុំឲ្យទៅបងចង់ខ្ញុំមិនអួតទេនៅស្រុកស្រែខ្ញុំគឺការងារតែធ្ងន់ខ្ញុំរៀបមកយីបាទឥឡូវបើប្អូនទៅប៉ុន្តែគាត់ថាប្រាប់ប៉ុណ្ណេះបាច់ទៅទេបើប្អូនមិនទៅឬបងប្អូនគាត់ថាលុយនៅមុខហើយប៉ុន្តែក្នុងការងារដើម្បីរៀបចំឲ្យបានទៅដល់ប្រទេសគេនោះគឺយើងត្រូវការរត់ការណោះណាបាទរត់ការនេះខាងបងទៅជួយបងប្អូនទៅចុះបាទរត់ការម្ដងអស់ប្រហែលជា3000ដុល្លារប៉ុន្តែបងខាងប្អូននេះជួយចេញ1500បាទជួយខាងបងប្អូនចេញតែ1800 1800ដឹងតែចាំតែកើបលុយមកតម្រង់ប្អូនធានាថាប្អូនមួយខែ1500ដុល្លារឡើងហើយប្អូននេះលុយគឺថាលឿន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 ចុះខ្ញុំបានមកពីណាហេខ្ញុំបានលុយច្រើនការប្តីប្រទេសគេអូនអូការប្តីប្រទេសគេគេអ្នកមានហ្មងអូនហើយគេស៊ីបាយគាត់ជួចឆ្កឹះសក្តា100អូយទេទេហើយតើគេអ្នកមានណាមិនទៅទេឆ្ងាយណាស់ជាមួយខ្ញុំកំឡាំងជាមួយខ្ញុំកំឡាំងចិត្តទៅដល់ប្រាក់កំឡាំងចិត្តមួយខែមិនក៏3000ដុល្លារដែរអូនហើយតែប៉ុណ្ណេះអូយចាំបាច់មិនបាច់ស្អី4000ដុល្លារមិនបាច់កាងងារអីប្រើកំណត់ទេរែកតែអាច3ក៏4000ដុល្លារគាត់ដូចនឹកទៀតងាប់ហ្នឹងមែនហើយមិនឡឹងច្រើនណាខ្ញុំវាពិបាករឹងអូខេឥឡូវបងចាំបងរត់ការឲ្យចាំប្អូនគាត់តែទៅតាក់តងអឺខវិការពាក់កណ្ដាលហើយបងជួយចេញពាក់កណ្ដាលដើម្បីសំខាន់គឺចង់ឲ្យបងប្អូនបានការងារធ្វើប្រាក់ខែច្រើនអូនណាខ្ញុំប្រាប់ម៉ែពុកអូខេឥឡូវទៅតាក់តងចុះអូខេជួយចុះជួយចុះបាទបាទឃើញតោះអូខេតោះអូខេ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 អ